នឹងហេសួស្តីអ្នកនរអរគ្នាអញ្ចឹងហ្នឹងគឺញោមបានតទួលព័ត៌មានថា MetaTrader 4ហើយនិង MetaTrader 5ត្រូវបានបេនចេញពី App Store អីអញ្ចឹងគឺមានមនុស្សជាច្រើនបានស៊ូមមកគ្នាញោមហើយសេះ WDFS វិញក៏បានស៊ូមមកគ្នាញោមដែរថាវាប៉ះព័ត៌អីអាចមានបញ្ហាហើយអញ្ចឹងឯហ្នឹងគឺញោមមកធ្វើវីដេអូដើម្បីផ្ដល់ចម្លើយដល់អ្នកនរអរគ្នាថាបញ្ហាឯបានជា App Store បេន MetaTrader 4និង MetaTrader 5 អញ្ចឹង MetaTrader 4និង MetaTrader 5នេះគឺនៅខាងក្រុមហ៊ុន MetaQuotes ហើយ MetaQuotes នឹង developer របស់គាត់គឺជាផ្នែកខែរុស្ស៊ីអញ្ចឹងដោយសារតែ App Store remove MetaTrader 4និង MetaTrader 5ចោលគឺដើម្បី protect ទៅលើ App Store របស់គាត់ឬក៏ protect ទៅលើ security network របស់គាត់អញ្ចឹងមូលហេតុនេះគឺអឺយើងឃើញថាមួយរយៈពេលនេះរុស្ស៊ីជាមួយនឹងអ៊ុយក្រែនគឺកាន់តែស្គ្រីមគឺកាន់តែក្រៅកុខខ្លាំងហើយអញ្ចឹងខាងសាររ៉ូម៉ានីគឺគាត់ហ៊ាន បារំដែរអញ្ចឹងគឺកម្មវិធីនេះគឺ MetaTrader នឹងគឺនៅលើ MetaTrader 4និង MetaTrader 5អញ្ចឹងគឺជាកម្មវិធី Developer Public In Russia អញ្ចឹងគឺគេធ្វើការ App Store នឹងគឺជាខ្សែរំប្រិចគេយល់ថា US Related អញ្ចឹងគឺគេធ្វើការ Ban MetaTrader 4និង MetaTrader 5ជិះយឺតទៅគេអត់ចង់ឲ្យពាក់ពន្ធជាមួយនឹងរុស្ស៊ីនិយាយមួយម៉ាត់ទេដើម្បីងាយយល់អញ្ចឹងគេបានសួរមួយខ្ញុំថាចុះចំពោះការជុយដោខ្ញុំវិញវាមិនខ្ចីដែរ ជប៉ុការជួយដោរបស់ខ្ញុំខ្ញុំជួយដោបានធម្មតាវាអត់បញ្ហាទេគេបែនក៏បែនអូខេគេបែននៅក្នុង App Store យើងគ្រាន់តែដោនឡូតនៅក្នុង App Store បានឯងក៏ប៉ុន្តែខ្ញុំញុំញុំត្រេតនៅក្នុងទូរស័ព្ទអញ្ចឹងទូរស័ព្ទខ្ញុំមាន MetaTrader 5 MetaTrader 5ឲ្យឯងអញ្ចឹងខ្ញុំអត់លុបវាទេខ្ញុំទុកវាអញ្ចឹងខ្ញុំនៅត្រេតបានធម្មតាហើយបើសិនអ្នកដែលមានអូតូម៉ែនដោនឡូត អានឹងគឺយើង download នៅក្នុងទូរស័ព្ទបានហើយអញ្ចឹងយើងមានតែយកយើងមាន laptop ឬកុំព្យូទ័រយើង download ប្រើនៅក្នុងកុំព្យូទ័រ laptop ពីតែយើងប្រើតាមកុំព្យូទ័រប្រើតាម laptop ធម្មតាវិញអញ្ចឹងណាក៏ប៉ុន្តែក្នុងករណីថាបើសិនជា MetaTrader 4និង MetaTrader 5 link មានគឺអ្នកនរអស់នេះអាចនៅតែប្រើបានអញ្ចឹងជាមួយនឹង platform ដូចជា TradingView C Trader ហើយជាទូទៅតិចទៀតខាង broker នីមួយៗគឺគាត់ត្រូវមាន platform របស់គាត់ riêng ខ្លួនឯង ទិញអ្នកនរអគ្នាជួយចូលទៅលើ App Store ចឹងដូចប្រភេទ FTMO ដូចប្រភេទអី Pepperstone Trading ហ្នឹងគឺគាត់សិតតមាន Platform បើក៏រៀងខ្លួនអញ្ចឹងវានៅធ្វើការ Trade បានជួយដូរបានធម្មតាអញ្ចឹងអញ្ចឹងបើនិយាយពីមូលហេតុដែរខាងសាររ៉ូមអាមេរិកបាន MetaTrader MetaQuote នឹងចេញពី Platform App Store គឺដោយសារតែ Headphone មួយចំនួនគឺសង្គ្រាមជាមួយអ៊ុយក្រែននិងរុស្ស៊ីហ្នឹងគឺវានៅកំពុងតែក្តៅគុកអីអញ្ចឹងខាងសាររ៉ូមអាមេរិកគឺក៏អត់ចង់ឲ្យមានបញ្ហាពាក់ព័ន្ធជាមួយរុស្ស៊ីអញ្ចឹងគឺគាត់ធ្វើការ Ban កាវធីនឹងចោលនេះគឺជាចម្លើយងាយងាយអញ្ចឹងអ្នកនរអនគ្នាដែលកំពុងប្រើគឺគាត់កំពុងឧបករណ៍មិនថាមានរីកការឡើងបើសិនជាបែរនឹង Trade បានធម្មតាហត់ដកលុយដល់អីមិនដែរអាចមានបញ្ហាទេអ្នកនរគ្នាអ្នកនរគ្នាអាចធ្វើការ Trade បានធម្មតាបើសិនជាទូសាប់របស់យើងនៅតែមាន MetaTrader 4តែ Trader 5តែបើសិនជាក្នុងករណីថាកម្មវិធីនឹងប្រើឡើងកាត់ហើយកាន់ក្រុមហ៊ុននីមួយៗគឺគេនឹង Announcement អ្នកនរគ្នាឲ្យហើយពេលហ្នឹងក្រុមហ៊ុនគឺគេនឹង Bea Platform របស់គេនីមួយៗឲ្យ អញ្ចឹងអត់មានបញ្ហាទេត្រេដធម្មតាទៅអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអាចនឹងទៅត្រេដជាមួយនឹង C Trader ឬក៏លើ Platform TradingView ឬក៏ខ្ញុំនឹងអាចទៅត្រេដជាមួយនឹង Proker ណាដែលគាត់មាន Platform របស់គាត់ស្រាប់អញ្ចឹងការជួយដូរបស់យើងធម្មតាថ្ងៃនេះគឺខ្ញុំគ្រាន់តែឆែកវីដេអូនឹងមកដើម្បីប្រាប់អ្នកនរអខ្នីកុំភ្លេចអ្នកនរអខ្នីទៅវត្តទៅវ៉ាធម្មតា Take care យកស្បៃជឺកុំឲ្យតបាត់ទៅបានហើយអញ្ចឹងអត់មានបញ្ហាទេថ្ងៃចាំត្រេដធម្មតាអរគុណច្រើនអ្នកនរអខ្នី